បាទសួស្តីលោកគ្រូអ្នកគ្រូទាំងអស់ថ្ងៃនេះខ្ញុំអឺចង់ចែករំលែកនៅចំណុចបង្រៀនមួយចំនួនដែលខ្ញុំបានជួបប្រទះណាសម្រាប់ថ្នាក់Sunday School របស់យើងអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំចូលទៅដល់ចំណុចទី1ត្មងទៅហើយសង្ឃឹមថាការចែកចាយរបស់ខ្ញុំនឹងជួយឲ្យលោកគ្រូអ្នកគ្រូអាចដូចថាពង្រឹងបន្ថែមនៅការបង្រៀនណាចំណុចទី1ដែលខ្ញុំចង់និយាយនោះគឺរឿងបញ្ចប់មេរៀនឲ្យទាន់ម៉ោងអញ្ចឹងពេលវេលាចប់ហ្នឹងគឺពិសិដ្ឋហេតុអីបានខ្ញុំថាពិសិដ្ឋកាលណាតែយើងពង្រៀនលើសម៉ោងគឺថាអ្នកចូលរួមហើយនឹងសមាជិកហ្នឹងគាត់បាត់បង់ការផ្ដោតអារម្មណ៍ទៅលើមេរៀនហើយគាត់អត់ចង់ស្ដាប់អីទៀតទេគាត់ចង់ទៅផ្ទះអញ្ចឹងវាសំខាន់ក្នុងនាមជាគ្រូបង្រៀនយើងត្រូវគ្រប់គ្រងម៉ោងហ្នឹងឲ្យបានល្អយើងមើលទៅបើសិនជាចិត្តដល់ម៉ោងហើយយើងព្យាយាមសរុបឬក៏បើយើងនៅសល់ច្រើនយើងព្យាយាមរើសយកចំណុចណាដែលសំខាន់ហើយយើងនិយាយមួយហ្នឹងហើយសរុបមេរៀនហើយបញ្ចប់ទៅអញ្ចឹងចំណុចទី1ដែលខ្ញុំចង់ចែកចាយនោះគឺថាកុំឲ្យបង្រៀនលើសម៉ោងណាកុំឲ្យបង្រៀនលើសម៉ោងចំណុចទី2គឺលើកទឹកចិត្តឲ្យមានការពិភាក្សាអ្វីមួយដែលខ្ញុំសង្កេតឃើញអឺយើងឧបមាថាយើងអានសន្និសិទអីអានអីចឹងទៅកន្លងមកដែលខ្ញុំឃើញហ្នឹងគឺគាត់អានឯងអាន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 ដល់កន្លះម៉ោង40នាទីបានភាសាបានតិចចុងក្រោយតែសម្រាប់ថ្នាក់សាលាថ្ងៃអាទិត្យរបស់យើងយើងចង់ឲ្យមានការពិភាក្សាច្រើនអញ្ចឹងដែលដែលមើលទៅមេរៀនដែលខ្ញុំរៀបចំនោះគឺយើងខកូពីអញ្ចឹងទៅយើងអានតិចទៅហើយយើងភាសាខកូពីហ្នឹងឬក៏ពេលខ្លះខ្ញុំលើកយកសាច់រឿងដើម្បីឲ្យយើងយកមកពិភាក្សាគ្នាសួរហេតុអីបានយើងផ្ដោតទៅលើការពិភាក្សាជាងការអានខគម្ពីរសមាជិកពេលគាត់ទៅផ្ទះគាត់អាចអានខនឹងបានគាត់អាចអានសន្និសិទនឹងបានណាតែគាត់អត់មានអ្នកណាពិភាក្សាដំណឹងល្អជាមួយទេគឺមានតែពេលមកព្រះវិហារនៅថ្ងៃអាទិត្យទេចឹងហើយមិនមែនថាយើងមិនអានខកូពីអីសោះទេយើងអានមកល្មមដើម្បីយកអានឹងជាចំណុចចាប់ផ្ដើមនៃការពិភាក្សារបស់យើងតាក់ទងរឿងអាទិត្យមុនខ្ញុំទៅបរៀននៅវត្តទឹកល្អក់ដែលបើសិនជាលោកគ្រូអ្នកគ្រូដែលយកស្លាយខ្ញុំទៅបរៀនគឺមានសាច់រឿងមួយដែលខ្ញុំបញ្ចូលទៅជាការពិតដោយសារមីងហ្នឹងគាត់ដោះដុំសាច់ក្នុងពោះគាត់អធិដ្ឋានដល់បន្ទាប់ពីអធិដ្ឋានគាត់ថាគាត់ត្រូវទៅវះទេសូម្បីតែពេទ្យប្រាប់គាត់ថាឲ្យវះយកដុំសាច់ហ្នឹងចេញក៏ដោយហើយអញ្ចឹងខ្ញុំចង់លើកយករឿងហ្នឹងដើម្បីសមាជិកពិភាក្សាដែលពិភាក្សានោះគឺដើម្បីឲ្យគាត់ចេះគិតពេលខ្លះគាត់មិនដឹងជាបែងចែកយ៉ាងម៉េចរវាងអារម្មណ៍ខ្លួនឯងនិងអារម្មណ៍មកពីព្រះអញ្ចឹងសំណួរសួរថាមីងហ្នឹងគាត់ទៅពេទ្យឯពេទ្យប្រាប់គាត់ថាឲ្យវះកាត់តែគាត់អត់វះកាត់ទេហើយយើងលើកយករឿងហ្នឹងទៅសួរសមាជិកថាគាត់គួរតែធ្វើយ៉ាងម៉េចដើម្បីជួយមីងហ្នឹងដែលចង់ទៅវះកាត់ហ្នឹងខ្ញុំយកអារឿងហ្នឹងទៅបរៀន2វត្តបរៀនវត្តមួយនៅពេលព្រឹកគាត់ដឹងថាធ្វើម៉េចទេហើយវេនមួយទៀតមកវត្តទៀតនៅពេលល្ងាចមានតែមីងមួយនោះគឺគាត់ឆ្លើយមកដូចរៀងសំរងគឺថាអើក្រែងទៅពេទ្យមួយទៅមីងនឹងគាត់មិនស្កប់ចិត្តបានគិតថាមិនវះអញ្ចឹងយើងយកគាត់ទៅវះទៅពេទ្យមួយទៀតទៅបើសិនពេទ្យនឹងគាត់ថាត្រូវវះទៀតមានន័យថាវាយ៉ាងហោចណាស់ក៏វាអាចមានទីបន្ទាល់សាក្សី2នាក់ជួយឲ្យអ្នកមីងនឹងគាត់អាចកែប្រែចិត្តដែរហើយឲ្យគាត់មកទទួលការព្យាបាលត្រឹមត្រូវមានតែអ្នកមីងនឹងមួយគាត់និយាយមករឿងមានតាមក្រៅពីហ្នឹងទៀតគឺគាត់អត់ដឹងថាធ្វើម៉េចទេអញ្ចឹងហើយបានយើងលើកទឹកចិត្តឲ្យមានការពិភាក្សាគ្នាហ្នឹងហើយកន្លងមកខ្ញុំចង់ជំរាបទៅលោកគ្រូអ្នកគ្រូឲ្យដឹងថាអ្នកខ្លះគាត់ចូលចិត្តនិយាយណាណាអ៊ំពូមីងខ្លះគឺថាគាត់មួយថ្នាក់ហ្នឹងគឺគាត់និយាយតែឯងនិយាយឯងជួនណា5នាទីជួនណា7 8នាទីតែឯងអញ្ចឹងទៅអ្នកផ្សេងទៀតគាត់អត់សូវមានពេលទេអត់សូវបានចូលរួមទេដោយសារម្នាក់ហ្នឹងគាត់វាងទីតែឯងអញ្ចឹងបើសិនលោកគ្រូអ្នកគ្រូជួបក្នុងករណីហ្នឹងខ្ញុំទៅឃើញប្រមាណវោតដែរដែលខ្ញុំជួបករណីហ្នឹងយើងត្រូវកាត់បុគ្គលដែលនិយាយច្រើនជាងគេហ្នឹងហេតុអីបានយើងត្រូវកាត់និយាយពេលខ្លះគាត់ចែកចាយរឿងបទពិសោធន៍ផ្ទាល់ខ្លួនរបស់គាត់ច្រើនពេកដល់ពេលអញ្ចឹងវាអត់មានចូលព្រះបន្ទូលវាទៅជាយើងមកវិហារស្ដាប់រឿងផ្ទាល់ខ្លួនតិចទៀតខ្ញុំនឹងនិយាយចំណុចហ្នឹងហើយទី2នោះគឺថាដោយសារគាត់និយាយតែឯងទៅអ្នកដទៃទៀតគេចង់និយាយគេចង់ចែកចាយដែរគេអត់មានពេលហើយដល់ពេលអញ្ចឹងការពិភាក្សាហ្នឹងវាទៅជាមិនមែនពិភាក្សាវាទៅស្ដាប់ការឡើងនិយាយទៅវិញ ដែលធ្វើឲ្យអ្នកផ្សេងនឹងវាធុញអញ្ចឹងលើកទឹកចិត្តឲ្យមានការពិភាក្សាមកល្មមអ្នកនេះមកបន្តិចអ្នកនោះមកបន្តិចយើងចូលរួមចំណែកជាមួយគ្នាទៅណាចំណុចទី2លើកទឹកចិត្តឲ្យមានការពិភាក្សានេះផ្សារភ្ជាប់អារឿងពិភាក្សាហ្នឹងគឺថាត្រូវចាំថាថ្ងៃអាទិត្យយើងមកព្រះវិហារយើងរៀនព្រះបន្ទូលមិនមែនណាចែកចាយរឿងចេញពីខ្លួនឯងទេថាម៉េចបានខ្ញុំថាចែកចាយរឿងខ្លួនឯងពេលខ្លះសមាជិកខ្ញុំជួបអីនៅវត្តខ្ញុំក៏មានហើយនឹងវត្តផ្សេងក៏ខ្ញុំមានគឺគាត់លើកយករឿងនឹងមួយឧទាហរណ៍ថារឿងប្រទានពរជ័យអញ្ចឹងគឺគាត់អូចាប់ផ្ដើមលើកមកថាគាត់បានការងារអញ្ចេះដូចថាគាត់ព្រះជួយគាត់អញ្ចេះអញ្ចេះអញ្ចេះបើសិនជាគាត់ចែកចាយត្រឹម1នាទីឬ2នាទីវាគ្រាន់តែថាបញ្ជាក់អ្វីដែលយើងបានសួរឬក៏ឆ្លើយនៅសំណួរដែលយើងសួរនឹងវាអត់អីទេតែពេលខ្លះគាត់ដូចលើសពីអាចែកចាយចូលរួមហ្នឹងវាទៅជាអួតយករឿងរបស់គាត់ហ្នឹងរឿងផ្ទាល់ខ្លួនណាមកចែកចាយទៅក្នុងថ្នាក់ហ្នឹងអញ្ចឹងចូលចាំបើសិតក្នុងថ្នាក់នៃហ្នឹងយើងត្រូវកាត់គាត់ថាសំទោសពូយើងមានការពិភាក្សាច្រើនទៀតដែលយើងត្រូវនិយាយគ្នាអញ្ចឹងសូមឲ្យលោកពូប៉ុណ្ណឹងបានហើយកុំបដ ாய் ឲ្យគាត់និយាយ10នាទីតែឯងពួកគេធុញហើយពេលខ្លះយើងមកព្រះវិហារយើងស្ដាប់ព្រះបន្ទូលមិនមែនស្ដាប់រឿងផ្ទាល់ខ្លួនរបស់ពូនឹងចែកចាយទេឬក៏អ្នកមីងនឹងគាត់ចែកចាយទេការដែលចូលរួមការពិភាក្សាការដែលចែកចាយគឺត្រឹម1ឬ2នាទីទេល្អហើយលើសពីហ្នឹងគឺយើងស្ដាប់រឿងផ្ទាល់ខ្លួនរបស់បុគ្គលហ្នឹងហើយណាហើយដើម្បីជៀសវាងកុំឲ្យសមាជិកឬក៏អ្នកចូលរួមដទៃទៀតធុញត្រូវកាត់គាត់ហើយចុងក្រោយណាបង្រៀនដោយសេចក្តីស្រឡាញ់ដោយព្រះយេស៊ូវគ្រីស្ទការទ្រង់មានបច្ចុប្បន្នរស់ទ្រង់ទៅបរៀនគេហ្នឹងគឺដោយសេចក្តីស្រឡាញ់សូម្បីតែពេលខ្លះមានអ្នកខ្លះចង់ផ្ចាញ់ទ្រង់ក៏ដោយណាមានអ្នកខ្លះចង់ផ្ចាញ់ទ្រង់ដោយពួកផារ៉ាស៊ីដូចអីតែទ្រង់ក៏មិនសូវជាខឹងហើយនេះកម្រោដែរខ្ញុំដឹងថាពេលខ្លះនៅក្នុងថ្នាក់របស់យើងជួនណាគ្រូជួនណាសិស្សអត់ដូចថាមានម្នាក់ហ្នឹងរៀងកង់មួយគ្រូណាមានគាត់ឆ្លើយមកគាត់ឆ្លើយរៀងឌឺឬក៏ឆ្លើយមកប្រឆិតប្រឈៀងឲ្យគ្រូឬក៏គ្រូហ្នឹងពេលខ្លះនិយាយបរៀនហ្នឹងប្រឆិតប្រឈៀងឲ្យសិស្សហ្នឹងម្នាក់នៅក្នុងហ្នឹងឬក៏ពីរនាក់ក្នុងហ្នឹងតែគាត់អត់សូវចូលចិត្តខ្ញុំសូមថាក្នុងនាមជាគ្រូបែងចែកឲ្យបានច្បាស់លាស់រវាងអ្វីជាអារម្មណ៍ផ្ទាល់ខ្លួននិងអ្វីជាការងារបម្រើព្រះអារម្មណ៍ផ្ទាល់ខ្លួនយើងអត់ចូលចិត្តបុគ្គលនឹងមែនតែនៅពេលដែលយើងឡើងនៅពេលដែលយើងកំពុងបរៀនក្នុងនាមជាគ្រូយើងដាក់អារម្មណ៍ផ្ទាល់ខ្លួននឹងចុះហើយគិតថាសិស្សនឹងជាអ្នកមកស្ដាប់ចឹងបង្រៀនដោយសេចក្តីស្រឡាញ់ទៅជឿខ្ញុំទៅបងប្អូនយើងមិនចូលចិត្តបុគ្គលនឹងយើងនិយាយឌឺអត់មានថ្ងៃក្រោយមកបុគ្គលនឹងមកចូលចិត្តយើងទេគេរត់ទៅស្អប់យើងទៅថែមតែផ្ទុយទៅវិញបើសិនបើយើងបរៀនដោយសេចក្តីស្រឡាញ់ថ្ងៃណាមួយគេអាចភ្ញាក់រលឹកណែហើយប្រែចិត្តចំពោះអ្វីដែលគេបានធ្វើឬក៏និយាយនឹងមកកាន់យើងអញ្ចឹងសរុបសេចក្តីមកគឺមានតែប៉ុណ្្នឹងអញ្ចឹងសូម4ចំណុចហ្នឹង4ចំណុចហ្នឹងសូមលោកគ្រូអ្នកគ្រូមើលឲ្យម្ដងទៀតហើយសូមធ្វើតាមចំណុចហ្នឹងមានចំណុចជាច្រើនទៀតដែលខ្ញុំឃើញដែលយើងអាចគួរកែតម្រូវក៏ប៉ុន្តែដើម្បីកុំឲ្យសាំញ៉ាំពេកឲ្យងាយចាំខ្ញុំសូមចាប់ផ្ដើមដោយ4ចំណុចហ្នឹងសិនអញ្ចឹងបើសិនបើលោកគ្រូអ្នកគ្រូមានសំណួរអីទាក់ទងនឹងមេរៀនដែលសួរដែលឆ្ងល់អាចផ្ញើសារមកខ្ញុំបានណារាល់អាទិត្យមិនសូវមានអ្នកណាសួរទេយូរយូរឃើញសួរម្ដងត្រូវធ្វើម៉េចធ្វើម៉េចអីចឹងទៅអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យអ្នកគ្រូសួរបើសិនជាលោកអ្នកលោកគ្រូដែរសួរបើសិនបើមានណាចម្លើយមានសំណួរណាហើយមួយទៀតដែលខ្ញុំចង់ផ្ដាំចុងក្រោយចង់ផ្ដាំមែនតើបើសិនជាយើងដឹងថាសប្តាហ៍ហ្នឹងយើងអវត្តមានយើងត្រូវរកដៃគូរបស់យើងមកជួយជំនួសហើយកុំទុកដល់ថ្ងៃសៅរ៍ឬក៏ថ្ងៃសុក្រប្រាប់ថាថ្ងៃអាទិត្យហ្នឹងយកបានមកដល់ពេលអញ្ចឹងពិបាកគ្រូម្នាក់ទៀតគាត់រៀបចំមេរៀនហើយពិបាកជួនណាពិបាកទាំងខ្ញុំដែរដោយសារខ្ញុំត្រូវចុះគោលដៅទៅបរៀនវត្តនោះដល់លោកគ្រូនេះគាត់ទៅប្រាប់ថ្ងៃសៅរ៍អសកម្មអញ្ចឹងខ្ញុំដូរផែនការទៅវត្តនោះមកជួយជំនួសគាត់អញ្ចឹងទី1គឺបើសិនជាយើងដឹងថាយើងបានទៅវិហារថ្ងៃអាទិត្យហ្នឹងសូមរកដៃគូរបស់យើងគ្រប់វត្តទាំងអស់គឺមានដៃគូមានតែវត្តមួយចំនួនតូចទេដែលអត់មានគ្រូជាដៃគូអញ្ចឹងគាត់ត្រូវមកពឹងសុំជំនួយពីខ្ញុំយើងអត់ចង់ឲ្យ មានហេតុការណ៍កើតឡើងថានៅពេលសិស្សចូលទៅដល់ថ្នាក់ហើយមិនដឹងថាគ្រូនៅទៅណាហើយមានម្នាក់ដើរចូលមកសុំឲ្យបងបរៀនអាទិត្យនឹងអត់មានលេង style ហ្នឹងគឺមានន័យថាសិស្សគឺអស់អារម្មណ៍រៀនព្រោះដឹងថាគ្រូនឹងអត់បានរៀបចំអីទេណាអត់បានរៀបចំអីទេអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងសូមពោលពាក្យនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន។